ក្នុងនាមនេះខ្ញុំជាបុគ្គលកញ្ញាមួយរូបណាប្រកាសហើយនេះខ្ញុំត្រូវតែមានសក់ស្អាតគ្រប់ពេលជាពិសេសនេះខ្ញុំត្រូវគៀបសក់អ៊ុតសក់មូសក់រាល់ថ្ងៃហើយថែមទាំងបាញ់ spray ដែលមានជាតិគីមីទៀតហើយបើសក់អ្នកល្មមល្មមគឺដឹងតែខ្ទេចហ្មងអញ្ចឹងនាងខ្ញុំមានអាកំបាំងមួយដែលថែរក្សាបានសក់នាងខ្ញុំបានស្អាតនោះគឺឈុតសាប៊ូ Senderil។ ចឹងបងប្អូនជាដំបូងគឺខ្ញុំបានប្រើសាប៊ូ Senderil Collagen Shampoo ជាសាប៊ូបំបាត់អង្គែអង្គែសើមអង្គែស្ងួតដែលជួយព្យាបាលរាល់បញ្ហារមាស់កាហាយហើយពេលបងប្អូនកក់ហើយនឹងមានអារម្មណ៍ថាស្បែកក្បាលបងប្អូនត្រជាក់និងទន់រលោងធ្វើពេលយើងប្រើសាប៊ូហើយគឺយើងអាចផ្សាច់ក្បាលនេះជាមួយនឹងម៉ាស់អត់សក់ម៉ាស់អត់សក់ប្រភេទនេះជួយជួយជលសក់ខូចខូចដូចជាសក់ឆេកឬក៏សក់មានសភាពទន់ខ្សោយហើយសរសៃសក់រឹងមាំឡើងវិញនិងសរសៃសក់ទន់រលោងមានសុខភាពល្អចុងក្រោយរបស់សំខាន់ដែលយើងអាចបំភ្លេចបាននោះគឺ Senderil Organic Oil ជាប្រេង organic ដែលជួយបំប៉នសរសៃសក់ឲ្យមានសំណើមទន់ភ្លឺរលោងហើយមកវិញទៀតបងប្អូនប្រេងនេះមិនមែនបានត្រឹមតែលាបសក់ទេគឺអាចយកមកលាបលើខ្លួនផងដែរអាចជួយការពារស្បែកពីពន្លឺព្រះអាទិត្យនិងកាំរស្មី UV និងអាចធ្វើឲ្យស្បែកទន់រលោងថែមមួយកម្រិតទៀតផងដែរហើយមួយវិញទៀតបងប្អូនអ្វីដែលធ្វើឲ្យប្រេងនេះរឹតតែពិសេសនោះគឺប្រេងនេះធ្វើឲ្យសក់ត្រង់បានយូរនិងមានក្លិនក្រអូបប្រហើរខ្លាំងមែនទែនហើយបើសិនបើបងប្អូនបានប្រើប្រេងនេះហើយសឹងតែមិនបាច់ប្រើទឹកអប់ក៏បានដែរចេញទៅក្រៅសក់ក៏អូបដោយភាពជឿជាក់ហ្មង។